សំណួរទី35ដោយសារព្រះបានប្រោះលោះយើងដោយព្រះគុណតែប៉ុណ្ណោះតាមរយៈជំនឿតែមួយគត់តើជំនឿនេះកើតមកពីណាចំឡើយអំណោយទានទាំងអស់ដែលយើងទទួលបានមកពីព្រះគ្រីស្ទគឺយើងទទួលបានតាមរយៈព្រះវិញ្ញាណបរិសុទ្ធដែលនេះមានរួមទាំងជំនឿផងដែរ